ជំរាបសួរលោកគ្រូខ្ញុំបាទឈ្មោះចលស័កមកពីថ្នាក់ 11B ថ្ងៃនេះខ្ញុំនឹងធ្វើបទ presentation អំពីទីក្រុងការដោះដាល់មុខងារនិងបញ្ហារបស់ទីក្រុងចំណុចសំខាន់របស់មេរៀននេះមាន3ចំណុចការរៀបដោះដាល់នៃទីក្រុងមុខងារទីក្រុងបញ្ហាទីក្រុងគ្រូខ្លះគាត់ទៅឆ្ងល់ថាហេតុអ្វីថាទីអ្វីទៅហៅថាទីក្រុងទីក្រុងគឺជាសហគមន៍ធំជាងភូមិគឺចង់មានន័យថាទីក្រុងគឺល្អជាងស្អាតជាងមានមនុស្សច្រើនជាងនៅភូមិឬក៏ជនបទហើយក៏មានរបស់ទំនើបទំនើបជាងនៅភូមិដែរតើការតើទីក្រុងមានកំណើតដូចកំណើតមកពីណាទីក្រុងមានកំណើតមកពីការលូតលាស់នៃសកម្មភាពផ្សេងផ្សេងពីសហគមន៍ឬក៏កសិកម្មឬក៏កសិកម្មដូចជាសកម្មភាពជំនួយឧស្សាហកម្មរដ្ឋបាលជាដើមដោយម្ដេចហៅថាបន្ទុះបាត់ពុទ្ធភូតក្រុងបន្ទុះបាត់ពុទ្ធភូតក្រុងគឺការកើនឡើងមនុស្សប្រជាជនយ៉ាងឆាប់រហ័សគឺការរីកចម្រើននៃផ្នែកឧស្សាហកម្មពាណិជ្ជកម្មសកម្មភាពចំណាប់ផ្សេងផ្សេងទីផ្សារការឡើងលឿនខ្លាំងដែលមានប្រជាជននៅទីក្រុងច្រើនតើលក្ខណៈពិសេសរបស់ទីក្រុងនៅអមេរិកខាងជើងមានអ្វីខ្លះលក្ខណៈពិសេសនៅអមេរិកខាងជើងមានភាពខុសគ្នា3ចំណុចគឺនៅក្រុងកណ្ដាលក្រុងគជាក្រុងនិងសង្គមនិងជាតិសាសនាផ្សេងផ្សេងកណ្ដាលក្រុងគឺសម្បូរទៅដោយជនជាតិស្បែកខ្មៅកណ្ដាលក្រុងគឺនៅខាងក្រោមមាននៅគឺប្រយុទ្ធរូបមកពីប្រទេសញូវយ៉កទីក្រុងញូវយ៉កដែលសម្បូរដោយមនុស្សស្បែកខ្មៅជនជាតិផ្សេងសាសផ្សេងដូចជាឥណ្ឌាចិនវៀតណាមខ្មែរខ្លះដែរហើយទី2គឺសួនច្បារអាមេរិកគឺនៅកណ្ដាលនៅកណ្ដាលទីកណ្ដាលកណ្ដាលទីក្រុងអាមេរិកខ្លះគឺគេធ្វើសួនច្បារដោយមានរុក្ខជាតិបៃតងនៅតាមផ្លូវជាច្រើនហើយទី3គឺនៅជីក្រុងដែលមានមនុស្សនៅតិចជាងនៅក្នុងក្រុងផងដែរលក្ខណៈពិសេសនៃទីក្រុងកំពុងអភិវឌ្ឍលក្ខណៈពិសេសនៃសម្រាប់ប្រទេសកំពុងអភិវឌ្ឍទីក្រុងគឺតំបន់អ្នកដែលនៅតាមជីក្រុងឬជនបទអាចមានការងារធ្វើដូចជាសំណង់ឬក៏ទីផ្សារផ្សេងផ្សេងជួយសម្រួលភាពក្រីក្ររបស់ពួកគេហើយនឹងឲ្យចម្រោកសំរុំទៅពួកគេដែរតាមមុខងារក្រុងមានដូចម្ដេចខ្លះចូលរៀបមុខងារក្រុងមាន3មុខងារដូចជាមុខងាររួមមុខងារឯកទេសមុខងារច្រមុះមុខងាររួមទុបីក្រុងតូចឬធំក៏មុខងារចំនួនគឺនៅតែមានមុខងារចំនួនជាមុខងារសម្រាប់ឆ្លើយសម្រាប់ឲ្យមនុស្សមានការងារធ្វើនៅតាមតំបន់ចិត្តខាងក្រុងដូចជាជាខេត្តជាក្រុងអញ្ចឹងមុខងារឯកទេសគឺជាមុខងាររៀងខ្លួនគឺបច្ចេកទេសរបស់ពួកគេសម្រាប់ធ្វើសំណង់ឬក៏អ៊ីនធឺណិតផ្សេងៗដែលគេមានអាចដើម្បីឲ្យជួយអភិវឌ្ឍទីក្រុងហើយទី3មុខងារច្រមុះគឺជាកន្លែងដែលវ
ពីមុនសម្បូរដោយរ៉ែនិងឧស្សាហកម្មដ៏ធំមានការរីកដុះដាលផ្នែក3ថែមទៀតទីក្រុងមួយចំនួនដែលពីមុនជាទីក្រុងផ្នែក3មានការលូតលាស់ឧស្សាហកម្មគឺមានដូចជាទីក្រុងកំសាន្តមីយ៉ាម៉ាក្រុងវិទ្យាល័យសាកលវិទ្យាល័យអុកហ្វតនិងទីក្រុងកូទីគិនគឺជាប្រទេសដែលកំពុងអភិវឌ្ឍក្នុងការវិស័យឧស្សាហកម្មខ្លាំងពីមុនរូបដែលមានទឹកហ្នឹងគឺនៅមីយ៉ាម៉ានេះនៅមីយ៉ាម៉ានៅម៉ាយ៉ាមីរូបទី2គឺនៅសាកលវិទ្យាល័យ Stanford Stanford Oxford ហើយរូបទី3គឺជានៅអាឡឺម៉ង់គឺជាទីក្រុង Göttingen តបញ្ហារបស់ទីក្រុងមានអ្វីខ្លះហើយគេមានដំណោះស្រាយតាមវិធីណាបញ្ហាសំខាន់សំខាន់នៅទីក្រុងមានដូចជាការដឹងជូនបញ្ហាខ្វះស្បៀងបញ្ហាលំនៅឋានឧស្ម័នអគ្គិសនីកម្ដៅអនាម័យទឹកមិនស្អាតក្តៅខ្លាំងទឹកសំណល់ច្រើនហើយជាពិសេសគឺបញ្ហាសន្តិសុខគឺបើបញ្ហាសន្តិសុខគឺនឹងទីក្រុងមានសុខភាពនឹងមិនល្អហើយដំណោះស្រាយគឺគេនឹងអនុវត្តតាមច្បាប់ចលនាក្រុងហើយច្បាប់នេះគឺគេដាក់កូដដៅច្បងគឺទៅលើការរៀបចំទីក្រុងសារឡើងវិញគេនឹងអាចធ្វើជាកលាឋានមន្ទីរពេទ្យឬក៏រោងចក្រផ្សេងផ្សេងហើយគណៈពេលដែលគេកំពុងតែអនុវត្តច្បាប់នេះគេក៏នឹងជំរុញឲ្យប្រជាជនទៅនៅជាក្រុងខ្លះដែរហើយចប់ហើយសូមអរគុណលោកគ្រូ